ជំរាបសួរបងប្អូនទាំងអស់គ្នាជួបនឹងខ្ញុំម្ដងទៀតហើយថ្ងៃនេះខ្ញុំចង់ចែករំលែកពីរបៀបធ្វើប្រហុកគ្រឿងឬក៏ប្រហុកខ្ទិះដែលមានរសជាតិឈ្ងុយឆ្ងាញ់ចាំមកមើលពីរបៀបធ្វើជាគ្រឿងផ្សំសូមកុំភ្លេចជួយចុច like share និង subscribe channel របស់ខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំតចា៎ឥឡូវកុំឲ្យខាតពេលយូរយើងមកពីរបៀបធ្វើជាគ្រឿងផ្សំទាំងអស់គ្នាចាជាដំបូងយើងចាប់ផ្ដើមធ្វើការកោសដូងយើងសិនមកចាដូងខ្ញុំដាក់ចំនួនមួយកណាត់អញ្ចឹងមួយចំហៀងហ្នឹងយើងធ្វើការកោសវាហើយហើយយើងក៏ចាប់ធ្វើការពូតច្បាច់យកខ្ទិះដូងវាចេញមកចាំទៅយើងពូតវារួចរាល់ចាប់ផ្ដើមធ្វើការយើងមានកត្រងមកដើម្បីឆ្លោះទឹកខ្ទិះដូងយើងហ្នឹងចាឥឡូវយើងទៅវាបន្លែសិនតើយើងច្រោះចាប់ផ្ដើមតើឥឡូវចាប់ផ្ដើមមើលគ្រឿងផ្សំគោយើងគឺមានអំបិលទុំជូរចិញ្ច្រាំស្ករសប៊ីចេងគល់ស្លឹកគ្រៃខ្ទិះដូងនិងប្រហុកចាកុំភ្លេចលក្ខខណ្ឌសោយើងចាទៅគ្រឿងលក្ខខណ្ឌសោដើម្បីដាក់ទៅវាឈ្ងុយមែនតើចាឥឡូវចាប់ផ្ដើមធ្វើការហាន់គល់ស្លឹកគ្រៃយើងចាយើងហាន់វាជាម្ទេសស្ដាងបែបហ្នឹងមកចាំតទៅយើងហាន់វារួចរាល់ចាប់ផ្ដើមធ្វើការបុកយើងបុកជាមួយនឹងល្មៀតសិនដើម្បីឲ្យគល់ស្លឹកគ្រៃយើងបុកឲ្យបិទបានល្អហើយចាប់ផ្ដើមធ្វើការដាក់ខ្ទឹមលក្ខខណ្ឌសោម្ទេសហើយនឹងម្ទេសអញ្ចឹងធ្វើបានធ្វើការបុកវាឲ្យម៉ត់បែបហ្នឹងមកចាហើយចាប់ផ្ដើមធ្វើការបុកវាចូលមកតើយើងដាក់ម្ទេសអីហើយយើងដាក់បុកវាម៉ត់រួចរាល់ហើយអញ្ចឹងចាប់ផ្ដើមធ្វើការដាក់សណ្តែកដីយើងហ្នឹងហើយយើងបានលេងវាឲ្យប្រប៉ាស្អាតមកចាប់ផ្ដើមធ្វើការបុកវាឲ្យម៉ត់ល្មមមកឲ្យម៉ត់ពេកចាអញ្ចឹងយើងទុកវាមួយឡែកសឹមតើយើងបុករួចហើយហើយយើងមកធ្វើការចិញ្ច្រាំប្រហុកយើងហ្នឹងចារសាប្រហុកយើងមានឆ្អឹងយើងបេះឆ្អឹងចេញឲ្យស្អាតមកតទៅពីបេះស្អាតហើយយើងធ្វើការចិញ្ច្រាំវាចាយើងចិញ្ច្រាំវាឲ្យម៉ត់បែបហ្នឹងមកចាឥឡូវប្រហុកចិញ្ច្រាំយើងបានម៉ត់ល្អហើយអញ្ចឹងយើងទុកវាមួយឡែកសិនមកចាំដល់យើងទុកវាមួយឡែកចាប់ផ្ដើមធ្វើការដាក់ខ្ទះយើងឲ្យដាក់ខ្ទះដាក់ខ្លាញ់មកដើម្បីចាំដល់យើងដាក់ខ្ទះដាក់ខ្លាញ់ហើយចាប់ផ្ដើមចាក់គ្រឿងឲ្យយើងបានបុកមិញហ្នឹងយើងចាក់ចូលមកចាំតើយើងចាក់ចូលធ្វើការកូរវាឡើងក្រហមមកល្អមកចាំតើវាក្រហមមកល្អចាប់ផ្ដើមដាក់ប្រហុកយើងឲ្យបានចាំមិញយើងដាក់ចូលហើយធ្វើការកូរច្របល់វាឲ្យបានសព្វបន្តិចមកចាំតើមកចាប់ផ្ដើមដាក់ស្ករសហើយនឹងប៊ីចេងចាសាប៊ីចេងខ្ញុំធ្វើអត់ជាប់អញ្ចឹងយើងដាក់ប៊ីចេងស្ករសតើយើងធ្វើការកូរវាទៀតមកតើយើងកូរវារួចហើយចាប់ផ្ដើមដាក់សាច់ជ្រូកចិញ្ច្រាំយើងដាក់វាចូលមកយើងធ្វើការកូរច្របល់វាទៀតមកចាំតើយើងចាប់ផ្ដើមធ្វើការដាក់ទឹកអំពិលទុំយើងយើងដាក់ចូលមកចាំតើយើងទឹកអំពិលទុំធ្វើការកូរវាបន្តិចទៀតមកចាំតើយើងកូរវារួចចាប់ផ្ដើមដាក់ខ្ទិះដូងយើងចាំតើចាក់ខ្ទិះដូងធ្វើការចោកកូរវាឲ្យវាចូលសព្វគ្នាបានល្អមកចាតើយើងកូរគ្នាបានក្រៀមតិចដាច់ទឹកតិចមកយើងចាប់ផ្ដើមរោយលក្ខខណ្ឌសោយើងដាក់ពីលើវាទៅដើម្បីឲ្យវាកាន់តែឈ្ងុយបានល្អចាឥឡូវប្រហុកចិញ្ច្រាំយើងបានធ្វើការរួចរាល់ហើយចាប់ផ្ដើមធ្វើការដួសដាក់ចានបានចាតើយើងដាក់ចានចាប់ផ្ដើមធ្វើការមកលាងសម្អាតបន្លែយើងឲ្យយើងត្រូវបន្ទាប់ជ្រលក់វាហ្នឹងចាបន្លែយើងមានត្រសក់ត្រប់ស្រួយនិងពពាយចាតើយើងទឹកស្អាតនឹងពី3ទឹករួចរាល់ចាប់ដល់ធ្វើការកាត់វាមកចាយើងចិតវាយើងកាត់វាបែបហ្នឹងមកជាការស្រេចចាឥឡូវប្រហុកចិញ្ច្រាំយើងបានធ្វើរួចរាល់ហើយវិធីងាយស្រួលមែនតើបងប្អូនអាចសាករៀនធ្វើក្នុងផ្ទះបានចាវិធីងាយចាបើសិនជាមានសំណួរឬក៏ជាចម្ងល់អីអាចខមមិននៅខាងក្រោមវីដេអូបានចាឥឡូវយើងមកមើលប្រហុកចិញ្ច្រាំយើងគឺពិតជាទំនងមែនតើចាឥឡូវយើងចាប់ផ្ដើមធ្វើការភ្លក់ទាំងអស់គ្នាជាមួយនឹងខ្ញុំចានិយាយទៅបើយើងញ៉ាំទៅនឹងឆ្ងាញ់មែនតើចាឥឡូវចាប់ផ្ដើមធ្វើការភ្លក់ទាំងអស់គ្នាចាឥឡូវប្រហុកយើងពិតជានិយាយទៅបើថារសជាតិវិញគឺឆ្ងាញ់មែនតើចាជាចុងក្រោយនឹងខ្ញុំសូមគោរពជូនពរដល់បងប្អូនសុខភាពល្អទទួលមានបាននិងសម្រេចគ្រប់ព្រះកាយដែលព្រះប្រាថ្នាចាជាចុងក្រោយសូមអរគុណសម្រាប់ការតាមដាននៅ channel របស់ខ្ញុំសូមកុំភ្លេចជួយចុច like share និង subscribe channel របស់ខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំជាបន្តចាជាចុងក្រោយសូមអរគុណសូមជម្រាបលា